ស claro ួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងទៅស្កលកលែងកែងមកកលែងដែលស្អាតនៅពេលដែលយើងមកលេងខេតស៊ីមរៀបប្រកាសជាត្រូវការកលែងស្នាក់នៅជាចាំបាច់ទីនេះមានឈ្មោះថាអង្គរ Tempora Boutique ដែលមានទីតាំងស្ថិតនៅផ្លូវថ្មមានសង្កាត់សាឡាគំរៅក្រុងស៊ីមរៀបខេតស៊ីមរៀបអ្នកទាំងអស់គ្នាបើគិតចំណាយពី Pub Street គឺជាងតែ1គីឡូប៉ុណ្ណោះអូហូចូលមកដល់ទីនេះគឺមានអារម្មណ៍ត្រជាក់ល្អដោយសារតែទីនេះគឺសម្បូរទៅដោយដើមឈើនិងរុក្ខជាតិលម្អនៅពាន់ជុំវិញហើយបើសិនជាយើងមើលពីខាងក្រៅមកគឺសឹងតែមិនឃើញអាកាសផុងអ្នកទាំងអស់គ្នា តោះសូមបងប្អូនទាំងអស់គ្នាមកទទួលយកបទពិសោធន៍ល្អល្អនៃការស្នាក់នៅក្នុងអង្គការ Tempora Boutique ទាំងអស់គ្នាណាធ្វើដំណើរចូលមកដល់ខាងក្នុងយើងបានឆ្លងកាត់កន្លែងទទួលភ្ញៀវដ៏ស្រស់ស្អាតទីនេះមានអាគារចំនួន2នៅអមសងខាងអង្គទឹកដ៏ធំទូលាយមួយដែលនៅចំកណ្ដាលការលម្អដោយរុក្ខជាតិផ្សេងៗពិតជាសំខាន់មែនទែននៅទីនេះ ព្រោះរោគជាតិធ្វើយើងមានអារម្មណ៍ស្រស់ស្រាយអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមកស្នាក់នៅអង្គរ Tempora ពិតជាទទួលបានបទពិសោធន៍ល្អស្នាក់នៅដោយពេញចិត្តរីករាយជាមួយនឹងខ្យល់បរិយាកាសល្អទីនេះគឺមានផាសុខភាពមានអនាម័យទាន់សម័យស្រស់ស្អាតហើយសេវាកម្មល្អផងដែរនៅក្នុងកណ្ដាលនៃ Boutique នេះគឺមានអាងហែលទឹកដ៏ធំទូលាយអញ្ចឹងយើងអាចហែលទឹកលេងកំសាន្តនាំគោនាំចៅហែលទឹកក៏បានដែរនៅនេះមើលពីជ្រុងណាក៏ស្អាតដែរបងប្អូនទាំងអស់គ្នាព្រោះថាយគេយកចិត្តទុកដាក់នឹងក្នុងការរៀបចំណា និយាយមិនបំណាច់ថានឹងមានលុយដើរលេងប្រកបជាចង់ឲ្យសុបាយហើយការជិះរើសកលែងកេងសម្រាប់ស្នាក់នៅកំឡុងពេលដែលយើងដើរលេងក៏សំខាន់ខ្លាំងណាស់ដែរត្រូវអត់បងប្អូនសម័យនេះមិនសម័យមុនទេអ្នកទាំងអស់គ្នាសុខថាបើកលែងកេងក៏ក្រិចມັນស្អាតគ្មានសម្ភារៈប្រើប្រាស់គ្រប់គ្រាន់បរិយាកាសມັນល្អចូលដល់បន្ទប់កេងមានអារម្មណ៍ខ្លាចឲ្យកេងមិនលក់ទៅអញ្ចឹងគឺយើងពិតជាមិនចង់បានកលែងកេងបែបហ្នឹងទេមែនអត់ប៉ុន្តែសម្រាប់អង្គការ Temporary Boothic នេះវិញគឺស័ក្តិសមសម្រាប់បងប្អូនហើយក្នុងការជិះ តាមការមើលឃើញជាក់ស្ដែងផ្តលឹង नेत्र ាឃើញថាបន្ទប់នេះគឺធំធំទូលាយហើយបើចង់បលែងគ្នាអីនេះគឺបានស្រួលហ្មងអ្នកទាំងអស់គ្នានិយាយមែនបន្ទប់ក្រែមួយ lang ធំហើយមានសម្ភារៈប្រើប្រាស់គ្រប់គ្រាន់មិនឲ្យទោះចတ်ទេកាលពីកួរផ្សេងៗនេះគឺទាន់សម័យស្អាតហ្មងមានបន្ទប់ក្រែមួយក្រែពីរសម្រាប់ពីរអ្នកសម្រាប់ក្រុមគ្រួសារអីនេះគឺមានមកក플레이តែម្ដងនៅក្នុងបន្ទប់នេះមានតែងកន្លែងលប់មុខនិងបង្គន់អនាម័យទេអត់មានកន្លែងងូតទឹកទេអ្នកទាំងអស់គ្នា គឺនៅដាច់ដោយឡែកពីបន្ទប់គេងណាគឺមានអាងសម្រាប់ត្រាំទឹកហើយនឹងផ្កាឈូកសម្រាប់ងូតទឹកហើយលំហអទទួលដោយសុខចិត្តផ្សេងៗអញ្ចឹងទីកន្លែងនេះគឺពិតជាពិសេសមែនទែននៅពេលដែលក្រោកពីគេងពេលព្រឹកឡើងមុននឹងទៅដើរលេងឬក៏បំពេញកិច្ចការងារផ្សេងៗគឺអារម្មណ៍ល្អស្រស់ស្រាយហ្មងក៏ព្រោះតែបរិយាកាសនៅជុំវិញខ្លួនយើងហ្នឹងគឺវាអំណោយផលល្អមែនទែនគេងលក់ស្រួលព្រោះថាបន្ទប់ទៅជាល្អហើយស្ងប់ស្ងាត់ទៀតក្រោកពីគេងរៀបចំខ្លួនស្អាតបាតមកញ៉ាំអាហារពេលព្រឹក អញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមកលេងខេតស៊ីមរៀបបើសិនជាមិនតាន់ស្គាល់អង្គរទេមប៉ូរ៉ាបូទិកទេ compleix ណាស់ធ្វើកាកក៏ដើម្បីបានមកស្នាក់នៅទីកន្លែងដ៏ស្រស់ស្អាតមួយនេះអរគុណសម្រាប់ការទស្សនាបាយបាយ